សួស្តីប្រិយមិត្តទាំងអស់គ្នាវិលត្រឡប់មកជួបជាមួយនឹង Admin សាជាថ្មីម្ដងទៀតហើយនៅក្នុងថ្ងៃនេះផងដែរយើងមកតសាច់រឿង Naruto របស់យើងបន្តទៀតដែលការពីវគ្គមុនយើងក៏បានឃើញ Sakura ហើយនិង Sasuke នឹងធ្វើការប្រយុទ្ធជាមួយនឹង Shinobi ចម្លែកម្នាក់ហើយនៅពេលដែល Sasuke ហើយនិង Sakura បំរុងនឹងត្រូវបាន Shinobi ចម្លែកម្នាក់នឹងវាយប្រហារហើយ Naruto ក៏បានមកទាន់ពេលវេលាផងដែរនៅក្នុងវគ្គនេះយើងនឹងបានឃើញ Sasuke Naruto ហើយនិង Sakura ប្រឈមមុខជាមួយនឹង Shinobi ចម្លែកម្នាក់នឹងអញ្ចឹងចង់ដឹងសាច់រឿងបន្តនឹងទៅជាយ៉ាងណាកុំភ្លេចចូលរួមទស្សនាជាមួយនឹង Admin ទាំងអស់គ្នា Standing by. សាច់រឿងរបស់យើងក៏បានចាប់ផ្ដើមឡើងនៅក្នុងដំណាក់កាលទី2នៃការប្រឡងឈូនីនយើងក៏បានឃើញក្រុមទី7នៅក្នុងព្រៃមរណៈកំពុងតែប្រឈមមុខជាមួយនឹង Shinobi ចម្លែកម្នាក់ហ្នឹងបើទោះបីជា Naruto បានបង្ហាញខ្លួនទាន់ពេលវេលាក៏ដោយដែរ Sasuke នៅពេលនេះគឺគេគ្មានកម្លាំងចិត្តនៅក្នុងការប្រយុទ្ធបន្តទៀតនោះទេដោយសារតែភាពភ័យខ្លាចក្នុងការប្រឈមមុខជាមួយនឹងសត្រូវ Sasuke ក៏បានប្រកល់ scroll ប្រចាំក្រុមរបស់គេទៅឲ្យ Shinobi ចម្លែកម្នាក់ហ្នឹងតែម្ដងហើយចំណែក Naruto វិញនៅពេលដែលឃើញ Sasuke ធ្វើអត់ហ្នឹងក៏បានចូលទៅគាត់ Sasuke នៅពេលដែលឃើញអញ្ចឹង Naruto ក៏បានឆ្ងល់ហើយសួរ Sasuke ថាមិនបានប្រកល់ scroll របស់ក្រុមពួកយើងទៅឲ្យសត្រូវអញ្ចឹងហើយ Sasuke ក៏បានប្រាប់ Naruto ទៅឲ្យបិទមាត់មូលហេតុដែល Sasuke ធ្វើបែបហ្នឹងដោយសារតែឃើញ Shinobi ម្នាក់ហ្នឹងគឺមានចក្រាខ្លាំងអញ្ចឹងបងប្អូនគ្នាដើម្បីការពារសុវត្ថិភាពរបស់ក្រុមពួកគេគឺ Sasuke ចិត្តប្រកល់ scroll ទៅឲ្យសត្រូវតែម្ដងបន្ទាប់ពីការសន្ទនារវាងពួកគេទាំងពីរបានបញ្ចប់ Sasuke ក៏បានបោះ scroll ហ្នឹងទៅឲ្យ Shinobi ចម្លែកម្នាក់ហ្នឹងក៏ប៉ុន្តែនៅពេលហ្នឹងផងដែរ Naruto ក៏បានកាត់មុខទាន់ពេលវេលាហើយក៏បានចាប់ scroll ហ្នឹងដើម្បីរក្សាទុក Sasuke ក៏បាននិយាយទៅកាន់ Naruto ថាកុំឲ្យជ្រៀតជ្រែកបញ្ហារបស់ខ្លួនហើយរឿងហ្នឹងទៅឲ្យគាត់ជាអ្នកដោះស្រាយក៏ប៉ុន្តែ Naruto នៅពេលហ្នឹងផងដែរក៏បានដាក់ Sasuke មួយដៃចំកណ្ដាលមុខតែម្ដងដោយសារតែឃើញ Sasuke កំសាអញ្ចឹង Naruto ក៏បានចោទ Sasuke ថាជាសត្រូវដែលបន្លំខ្លួនចំណែក Sasuke វិញក៏បាននិយាយថាគាត់គឺជា Sasuke ពិតប្រាកដចំណែក Naruto ក៏បានតបវិញថាមិនមែនជា Sasuke ដែលគាត់ធ្លាប់ស្គាល់ពីមុននោះទេដោយសារតែ Sasuke ដែលគាត់ធ្លាប់ស្គាល់ពីមុនហ្នឹងគឺជាមនុស្សដែលក្លាហាន Naruto ក៏បានបញ្យល់ទៅកាន់ Sasuke បន្ថែមថាបើសិនជាគេបកគោ scroll ទៅឲ្យសត្រូវហ្នឹងក៏ដោយក៏សត្រូវហ្នឹងមិនទុកជីវិតឲ្យពួកគេរស់នៅដែរនៅពេលដែលបានឮ Naruto និយាយអញ្ចឹង Shinobi ចម្លែកម្នាក់ហ្នឹងក៏បានយល់ស្របជាមួយនឹងសម្ដីរបស់ Naruto ហើយមូលហេតុដែលគាត់យល់ស្របជាមួយសម្ដីរបស់ Naruto ហ្នឹងគឺគាត់ចង់មកភ័យទៅកាន់ Sasuke ហើយនិង Sakura ដើម្បីឲ្យមានភាពភ័យខ្លាចជាមួយនឹងគាត់ Naruto ក៏បានបើកការវាយប្រហារទៅកាន់ Shinobi ចម្លែកម្នាក់ហ្នឹងទោះបីជាចក្រារបស់គាត់ខ្លាំងប៉ុណ្ណាក៏ដោយហើយនៅពេលដែល Naruto ចូលទៅ Sasuke ក៏បានហាមឃាត់ឲ្យ Naruto រត់ Naruto វិញគាត់មិនបានរត់នៅទេហើយគាត់ក៏បានបើកការប្រយុទ្ធជាមួយនឹង Shinobi ចម្លែកម្នាក់ហ្នឹងតែម្ដងនៅពេលដែលឃើញ Naruto ធ្វើការវាយប្រហារខ្លួនអញ្ចឹង Shinobi ចម្លែកម្នាក់ហ្នឹងក៏បានធ្វើការសុំមនីចិត្តស៊ូដើម្បីបញ្ចេញសត្វពស់របស់គេធ្វើការប្រយុទ្ធជាមួយនឹង Naruto ក៏ប៉ុន្តែត្រូវបាន Naruto គេចទាន់ពេលវេលាកាន់មកដល់ក្រៅទីលានប្រកួតនៅវិញយើងក៏បានឃើញក្រុមអ្នកអង្កេតការណ៍បានប្រទះឃើញសាកសពរបស់ Shinobi ចំនួន3នាក់អ្នកអង្កេតការណ៍របស់យើងទាំង3ដែលមានឈ្មោះថា Izumu Katetsu ហើយនិង Musuku ក៏បានធ្វើការស្រាវជ្រាវពីនៅទៅលើសាកសពក៏ប៉ុន្តែសាកសពរបស់ Shinobi ទាំង3នាក់ហ្នឹងគឺមានការចម្លែកខ្លាំងមែនទែនដោយសារតែផ្ទៃមុខរបស់ពួកគេហ្នឹងគឺមិនមាននោះទេដោយសារតែមានមនុស្សស្លាប់នៅក្នុងការប្រឡងអញ្ចឹង Katetsu ក៏បានឲ្យ Musuku នឹងធ្វើការ report ទៅឲ្យ Anko ដែលជាអ្នកត្រួតពិនិត្យការប្រកួតបន្ទាប់ពី Anko ធ្វើដំណើរមកដល់កន្លែងកាត់ហាត់យើងក៏បានដឹងអំពីអត្តសញ្ញាណរបស់ Shinobi ទាំង3នាក់នេះផងដែរ Shinobi ទាំង3នាក់ហ្នឹងគឺមកពីភូមិតូចមួយដែលជាសម្ព័ន្ធភាពរបស់ Konoha ហើយពួកគេធ្វើដំណើរមកកាន់ Konoha ហ្នឹងគឺដើម្បីមកដាក់ពាក្យប្រឡងជា Chunin Anko គាត់ក៏បានចាប់អារម្មណ៍ទៅលើ Koma ដែលនៅលើសាកសពហើយគាត់ក៏បានសម្គាល់អត្តសញ្ញាណរបស់ Shinobi ចម្លែកម្នាក់ហ្នឹងផងដែរដោយសារតែ Shinobi ដែលស្លាប់ហ្នឹងគ្មានមុខមាត់ច្បាស់លាស់ Anko គាត់ក៏បានឲ្យក្រុមការងាររបស់គាត់ហ្នឹងស្វែងរកកាត Ninja របស់ពួកគេនៅពេលដែលបានត្រួតពិនិត្យទៅលើរូបថត ID កាតរបស់ Shinobi ទាំងអស់ហ្នឹងហើយ Anko គាត់ក៏បានដឹងការពិតថា Shinobi ចម្លែកម្នាក់ហ្នឹងគឺជា Shinobi ចម្លែកដែលបានជួប Anko កាលពីដំបូងមុនការប្រឡងចាប់ផ្ដើមមុនទាំងអស់គ្នាហើយឈ្មោះពិតរបស់ Shinobi អានកំបាំងម្នាក់ហ្នឹងក៏មានថា Shiore គាត់មកពីភូមិតូចមួយដែលជាសម្ព័ន្ធមិត្តរបស់ Konoha ហើយមូលហេតុដែល Shiore បាត់បង់មុខមាត់ហ្នឹងគឺត្រូវបានលួចដោយ Shinobi ចម្លែកដែលកំពុងតែធ្វើការប្រយុទ្ធជាមួយនឹងក្រុមទី7នោះទាំងអស់គ្នា Anko ក៏បានឲ្យក្រុមអ្នកអង្កេតការណ៍របស់គាត់ធ្វើការ report ទៅកាន់ Hokage ទី3ដើម្បីជូនដំណឹងទៅដល់ Hokage ទី3ហើយនឹងមួយទៀតដើម្បីបញ្ជូនក្រុម Anbu Black Ops មកកាន់ព្រៃមរណៈដើម្បីចាប់ឃាតករផងដែរដោយសារតែ Anko បានដឹងអំពីសមត្ថភាពរបស់ឃាតករហ្នឹងថាជាមនុស្សដែលមានសមត្ថភាពខ្លាំងអញ្ចឹងណាទាំងអស់គ្នាអញ្ចឹងហើយតែ Anko ហ្នឹងមិនអាចទប់ទល់ជាមួយនឹងក្រុមឃាតករហ្នឹងបានទេក៏មកដល់ក្នុងព្រៃមរណៈនេះវិញយើងបានឃើញក្រុមទី7ហ្នឹងកំពុងតែតទល់ជាមួយនឹង Shiore ខ្លាំងៗហ្នឹងអ្នកទាំងអស់គ្នានៅពេលហ្នឹងផងដែរ Shiore ខ្លាំងៗហ្នឹងក៏បានប្រើសត្វពស់របស់នេះហ្នឹងធ្វើការវាយប្រហារទៅកាន់ Naruto តែម្ដងចំណែកឯ Sasuke វិញដោយសារតែភាពភ័យខ្លាចក៏មិនមានប្រតិកម្មអ្វីនោះទេបើទោះបីជា Naruto ហ្នឹងចិត្តត្រូវបានពស់ហ្នឹងលេបក៏ដោយដែរ Naruto ហៀបនឹងធ្លាក់ចូលមាត់ពស់ដ៏ធំហ្នឹងហើយស្រាប់តែចក្រារបស់ Nine Tail កន្ទុយ9ក៏ភ្ញាក់ឡើងហើយ Naruto ក៏បានធ្វើការប្រយុទ្ធជាមួយនឹងពស់ដ៏ធំហ្នឹងបន្តទៀតដោយសារតែចក្រារបស់ Nine Tail មានកម្រិតនៅឡើយ Naruto មិនអាច control កម្លាំងរបស់ចក្រា Nine Tail បាននោះទេបន្ទាប់មកទៀត Shiore ខ្លាំងៗហ្នឹងក៏បានធ្វើការវាយប្រហារ Naruto ឲ្យខ្ទាតទៅលើដើមឈើតែម្ដងហើយ Shiore ខ្លាំងៗហ្នឹងនៅពេលដែលសម្លឹងទៅមើលខ្សែភ្នែករបស់ Naruto គាត់ក៏បានដឹងផងដែរថាហ្នឹងគឺជាកម្លាំងរបស់ Nine Tail Jinchuriki ទៅពេលបានវាយ Naruto ឲ្យខ្ទាតទៅលើដើមឈើហើយគាត់ក៏បានដាក់ target ទៅកាន់ Sasuke នៅពេលហ្នឹងផងដែរគាត់ក៏បានប្រើពស់ហ្នឹងសម្ដៅទៅរក Sasuke តែម្ដងចំណែក Sasuke
សាកេវិញនៅពេលដែលសត្វពស់ហ្នឹងហ៊ាននឹងវាយប្រហារជាតិដល់គេហើយគឺគេមិនមានសកម្មភាពអ្វីទាំងអស់ដោយសារតែគេហ្នឹងនៅតែមានភាពភ័យខ្លាចនៅឡើយណារូតូនៅពេលដែលបានឃើញអញ្ចឹងក៏បានស្ទុះមកជួយការពារសាសាកេហើយគាត់ក៏បាននិយាយថានេះមិនមែនជាសាសាកេដែលខ្ញុំធ្លាប់ស្គាល់នោះទេគឺពិតជាកំសាកនិងល្ងងខ្លាំងមែនតើនិយាយចប់ស៊ីរ៉េខ្លាំងៗហ្នឹងក៏បានចាប់ណារូតូឡើងហើយក៏បានលួចស្គរពីណារូតូហើយបោះណារូតូសម្ដៅទៅកាន់ដើមឈើក៏ប៉ុន្តែត្រូវបានសាការ៉ាចូលមកជួយសង្គ្រោះណារូតូទាន់ពេលវេលាចំណែកសាសាកេវិញបន្ទាប់ពីគេបាននឹកឃើញសម្ដីរបស់បងប្រុសរបស់គេកាលពេលនៅក្មេងគេក៏បានបើកសារ៉េនកាន់របស់គេដើម្បីឲ្យការប្រយុទ្ធជាមួយនឹងស៊ីរ៉េខ្លាំងៗហ្នឹងម្ដងទៀតចំណែកស៊ីរ៉េខ្លាំងៗទៅវិញនៅពេលដែលឃើញសាសាកេបើកសារ៉េនកាន់អញ្ចឹងគឺគាត់ពេញចិត្តខ្លាំងមែនទែនហើយគាត់គឺពិតជាចាប់អារម្មណ៍ទៅកាន់តកូលយូជីហាខ្លាំងការប្រយុទ្ធរបស់ពួកគេបានចាប់ផ្ដើមឡើងម្ដងទៀតហើយនៅពេលនោះផងដែរយើងក៏បានឃើញសាសាកេប្រើ Dragon Fire Star ចិត្តស៊ូរបស់គេធ្វើការវាយផាទៅកាន់ស៊ីរ៉េខ្លាំងៗហ្នឹងដោយសារតែមានចំនួនពីភ្នែកសារ៉េនកាន់របស់សាសាកេធ្វើឲ្យសាសាកេមានបំលាស់ទីលឿនជាងមុននៅពេលនោះផងដែរស៊ីរ៉េមិនអាចចាប់សកម្មភាពរបស់សាសាកេបានទេសាសាកេគាត់ក៏បានប្រើក្បាច់ពិសេសរបស់គាត់ចាប់ RKO ស៊ីរ៉េខ្លាំងៗហ្នឹងទល់នឹងគល់ឈើតែម្ដងក៏ប៉ុន្តែនោះគ្រាន់តែជា clown របស់ស៊ីរ៉េខ្លាំងៗហ្នឹងតែប៉ុណ្ណោះហើយនៅពេលនោះផងដែរសាសាកេក៏បានធ្វើការបន្តប្រយុទ្ធជាមួយនឹងស៊ីរ៉េខ្លាំងៗហ្នឹងបន្តទៀតផងដែរនៅពេលដែលប្រើថៃយន់ស៊ូប្រយុទ្ធគ្នាស៊ីរ៉េគឺមានប្រៀបជាងសាសាកេហើយក៏បានដាក់សាសាកេឲ្យដេកនៅលើដើមឈើតែម្ដងហើយគេក៏បាននិយាយមើលងាយទៅកាន់តកូលយូជីហាថាគឺពិតជាងាយស្រួលក្នុងការយកឈ្នះខ្លាំងមែនទែនក៏ប៉ុន្តែសូមចូលរួមសួស្ដីផងនេះគឺជាអន្ទាក់របស់សាសាកេតែប៉ុណ្ណោះនៅពេលដែលសារ៉េខ្លាំងៗហ្នឹងរៀបនឹងដើរដល់សាសាកេក៏បានប្រើ Pepper Boom សាសាកេក៏បានប្រើអាវុធស៊ីនស៊ូរគៀនរបស់គេចងភ្ជាប់ជាមួយនឹងអំបោះនៅពេលដែលបានចងភ្ជាប់សារ៉េខ្លាំងៗហ្នឹងនៅជិតដើមឈើហើយសាសាកេក៏បានប្រើក្បាច់ Dragon Fire Star ចិត្តស៊ូរបស់គេដើម្បីដុតកំទេចទៅលើសារ៉េខ្លាំងៗហ្នឹងដែលធ្វើឲ្យសារ៉េខ្លាំងៗហ្នឹងគឺពិតជាឈឺចាប់ស្រែកខ្លាំងរំពងពេញព្រៃតែម្ដងនៅពេលដែលការប្រយុទ្ធមើលទៅហាក់បីដូចជាមានភាពបញ្ចប់ហើយសាការ៉ាក៏បានរត់សម្ដៅមករកសាសាកេផងដែរក៏ប៉ុន្តែសារ៉េខ្លាំងៗហ្នឹងគឺមិនទាន់ស្លាប់នៅទេហើយយើងក៏បានឃើញគេកាត់ខ្សែចំណងអំបោះហ្នឹងយ៉ាងងាយស្រួលតែម្ដងសារ៉េខ្លាំងៗក៏បានប្រើតិចនិចពិសេសដែលធ្វើឲ្យសាសាកេនិងសាការ៉ានៅនឹងមួយកន្លែងមិនអាចកម្រើកបានហើយយើងក៏បានឃើញផងដែរថាផ្ទៃមុខមួយចំហៀងរបស់សារ៉េខ្លាំងៗហ្នឹងគឺត្រូវឆេះរក្សាតែស្នាដៃរបស់សាសាកេហើយយើងក៏បានឃើញស្លាកសញ្ញានៅលើក្បាលរបស់គាត់ផងដែរគាត់គឺជា Shinobi ដែលមកពីភូមិ Sound Village បន្ទាប់ពីសាសាកេបានសួរនាំឈ្មោះរបស់គាត់ក៏បានណែនាំឈ្មោះរបស់គាត់ទៅកាន់សាសាកេផងដែរគាត់គឺមានឈ្មោះថា Orochimaru គាត់គឺជាអ្នកគ្រប់គ្រងសមាជិក Shinobi ទាំងអស់ដែលនៅក្នុងភូមិ Sound Village អ្នកទាំងអស់គ្នានៅវគ្គបន្ទាប់ទៀតអ្នកទាំងអស់គ្នានឹងបានស្គាល់អំពីជីវប្រវត្តិរបស់ Orochimaru បន្ថែមទៀតនិយាយចប់ Orochimaru គាត់ក៏បានដុត scroll របស់ក្រុមទី7ចោលតែម្ដងហើយនៅពេលដែលគាត់បានដុត scroll របស់ក្រុមទី7ហើយគាត់ក៏បានប្រើបច្ចេកទេសរបស់គាត់ដូចជាសិលល្មូនមកខំករបស់សាសាកេបន្ទាប់ពីខំករបស់សាសាកេហើយយើងក៏បានឃើញខុសម៉ាស់មួយបានលោតឡើងនៅលើចង្ករបស់សាសាកេផងដែរដែលធ្វើឲ្យសាសាកេហ្នឹងគឺពិតជាឈឺចាប់ខ្លាំងមែនតើ Orochimaru គាត់មិនមានបំណងសម្លាប់ក្រុមទី7នោះទេនៅពេលដែលគាត់ចេញទៅបាត់យើងក៏បានឃើញសាសាកេនិងណារូតូដួលសន្លប់នៅសល់តែសាការ៉ាតែប៉ុណ្ណោះកម្មបណ្ដោះជុំបន្ទាប់នៅក្នុងបរិមរណៈដដែលយើងក៏បានឃើញអានកូនឹងកំពុងតែធ្វើដំណើរស្វែងរក Orochimaru បើទោះបីជា Orochimaru ព្យាយាមលាក់បាំងខ្លួនរបស់គាត់ក៏ដោយដែរក៏អានកូអាចស្វែងរកគាត់ឃើញនៅពេលដែលអានកូបានឃើញ Orochimaru ក៏បានស្គាល់ឈ្មោះអានកូផងដែរហើយមូលហេតុដែលពួកគេស្គាល់គ្នាហ្នឹងគឺដោយសារតែអតីតកាលអានកូគឺជាសិស្សរបស់ Orochimaru ហើយបន្ទាប់ពី Orochimaru បានចាក់ចេញពីកូនអាហារដើម្បីស្វែងរកសេរីភាពខ្លួនឯងអានកូក៏ដើរតាម Orochimaru មួយរយៈផងដែរបន្ទាប់ពីគេហ្នឹងត្រឡប់មកកូនអាហារវិញនៅពេលដែលបានឃើញ Orochimaru ចឹងអានកូមិនចាំយូរក៏បានបើកការវាយប្រហារទៅកាន់ Orochimaru ដែលជាគ្រូរបស់ខ្លួនតែម្ដងនៅពេលដែលកំពុងតែបញ្ជូតអានកូក៏បានចាក់ដៃរបស់នាងហើយនឹងដៃរបស់ Orochimaru ជាប់នឹងដើមឈើហើយក៏បានចង់ប្រើនាងចាអែតរបស់នាងដើម្បីសម្លាប់ពួកគេទាំងពីរនាក់តែម្ដងក៏ប៉ុន្តែនឹងគ្រាន់តែជារូបភាពខ្លោនរបស់ Orochimaru តែប៉ុណ្ណោះ Orochimaru ពិតប្រាកដក៏បានចេញមកហើយក៏បានសួរទៅកាន់អតីតកូនសិស្សរបស់គាត់ថាតើនាងឥឡូវគឺជានិន្ចាពិសេសប្រចាំភូមិមែនទេបើចង់សម្លាប់គាត់បានតើតែប្រើនិន្ចាស៊ូពិសេសផ្សេងទៀតមិនមែនប្រើនិន្ចាស៊ូដែលគាត់បង្រៀនឲ្យមកសម្លាប់គាត់បាននោះទេ Orochimaru បាននិយាយបញ្ចូលអំពីគោលបំណងរបស់គាត់ដែលគាត់ធ្វើដំណើរមកកាន់កូនអាហារមូលហេតុដែលគាត់ធ្វើដំណើរមកកាន់កូនអាហារនោះគឺដើម្បីស្វែងរកអ្នកស្នងតំណែងដ៏ស័ក្តិសមបំផុតសម្រាប់ជំនួសតំណែងរបស់គាត់អ្នកដែលអាចនឹងជំនួសតំណែងគាត់បានឥឡូវហ្នឹងគាត់បានរកឃើញហើយគឺជាសាសាកេយូជីហាមួយវិញទៀតមូលហេតុដែលគាត់ធ្វើដំណើរមកកាន់កូនអាហារគឺគាត់ចង់កំទេចភូមិស្លឹកឈើទាំងមូលចោលតែម្ដងទោះបីជាភូមិកូនអាហារហ្នឹងមានអនុស្សាវរីយ៍ល្អៗជាមួយគាត់កាលពីអតីតក៏ដោយដែរនិយាយចប់ Orochimaru បានធ្វើដំណើរចាក់ចេញទៅតែម្ដងហើយគាត់មិនបានសម្លាប់អានកូនោះទេសាររឿងរបស់យើងក៏បានកាត់មកដល់ក្រុមរបស់ Gai Sensei យើងក៏បានឃើញពួកគេទាំង3នាក់កំពុងពិភាក្សាអំពីផែនការដើម្បីដណ្ដើម scroll ទី2នេជីបានដាក់ផែនការឲ្យពួកគេទាំង3នាក់ធ្វើការបំបែកគ្នាដើម្បីធ្វើការស្វែងរកធីមផ្សេងៗបន្ទាប់ពីស្វែងរកធីមផ្សេងៗហើយពួកគេត្រូវមកជួបជុំគ្នានៅទីកន្លែងដើមវិញសាររឿងរបស់យើងក៏បានត្រឡប់មកដល់អានកូវិញនៅពេលអានកូកំពុងតែធ្វើដំណើរក្នុងព្រៃមរណៈហ្នឹងយើងក៏បានឃើញសត្វខ្លាពីរក្បាលហ្នឹងមានបំណងចង់វាយប្រហារទៅលើនាងតាមពិតសត្វខ្លាហ្នឹងគឺជា Ninja Ad របស់ Anbo Black Ops ណាទាំងអស់គ្នា
ហើយយើងក៏បានឃើញក្រុម Unbu Black Ops ប្រចាំភូមិចំនួន2នាក់ផងដែរដែលធ្វើដំណើរមកជួយ Anko នៅពេលដែលឃើញខុសម៉ាស់នៅលើកញ្ចឹងករបស់ Anko ក្រុម Unbu Black Ops ក៏បានសន្និដ្ឋានថាគឺជា Orochimaru បានធ្វើដំណើរមកដល់ក្នុងព្រៃមរណៈនឹងអញ្ចឹងពួកគេត្រូវតែរាយការណ៍ទៅដល់ Hokage ទី3កាត់មកដល់កន្លែងមួយទៀតនៅក្នុងព្រៃមរណៈយើងក៏បានឃើញក្រុមរបស់ Dosu ដែលមកពីសន្ទវេលាហ្នឹងបានស្វែងរកក្រុមទី7ឃើញហើយយើងមិនដឹងថាពួកគេហ្នឹងមានបំណងធ្វើអ្វីបន្តទៀតនោះទេមានតែរងចាំទស្សនាភាពបន្ទាប់អញ្ចឹងការសម្រាប់រៀនរបស់ admin សូមឆ្លើយតែប៉ុណ្ណេះសិនអ្នកទាំងអស់គ្នាចង់ដឹងថារឿង Naruto របស់យើងវគ្គខាងមុខនឹងទៅយ៉ាងណាទៀតកុំភ្លេចរងចាំទស្សនាជាមួយ admin ទាំងអស់គ្នាហើយកុំភ្លេចចុច like comment និង subscribe ឲ្យ admin ម្នាក់មួយផងអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយបាយ